ជំរាបសួរជំរាបសួរមកឯកូនឈ្មោះអីបងអូនអូនឈ្មោះរស្មីរស្មីអាយុប៉ុន្មាន3អាយុ3ឆ្នាំរស្មីទៅរៀនហើយនៅរៀនហើយកូនរស្មីរៀននៅសាលាឈ្មោះអីឈ្មោះអូឈ្មោះភ័ក្រអូឈ្មោះសាលាអីគេសាលាកូនឈ្មោះអីសាលាអីឈ្មោះរក្សាហើយឈ្មោះអូនសាលាឈ្មោះអីអូនសាលា Westgate បហើយកូនទៅសាលារៀនអីខ្លះគ្រូបង្រៀនអីខ្លះតាបងភ័ក្រអូនឈ្មោះចាំឌីណាំឌីអត់ដឹងថាទៅសាលារៀនអីខ្លះទេអូនទៅឆ្លងរៀនអីខ្លះអញ្ចឹងអូនចេះមានគ្រូអូនតាអញ្ចឹងបងមានគ្រូហាក់បងយ៉ាចាំទៅរៀនសប្បាយអត់កូនសបាយ សប្បាយចង់ទៅរៀនទៀតអត់តោះចង់ទៅរៀនឲ្យរៀនអីទៅរៀននោះរៀនអីកូនទៅរៀនអី Head shoulder center ចេះហ៎ចេះច្រៀង Head Shoulder Knee and Toe ហ៎ច្រៀងឲ្យស្ដាប់តិចមកច្រៀងឲ្យបងប្អូនស្ដាប់លោកយាយលោកតាស្ដាប់ហាក់ច្រៀងតិចមក Head Shoulder Knee and Toe តិចមកតា Head shoulder knees and toes knees and toes Head shoulder knees and toes knees and toes Eye and ear and mouth Head shoulder knees and toes knees and toes ល្អណាស់អូខេអញ្ចឹងជម្រាបលាបងប្អូនជម្រាបលាប៉ុណ្ណឹងសិនជម្រាបលាធ្វើបួលតាបងអូនអរគុណហើយបាទ